កម្មវិធីប្រឡងចម្រៀងកុមារផ្លេកគេក្នុងយុគសម័យថ្មីដ៏ល្បីកលពេញពិភពលោក Cambodian Idol Junior វគ្គចាយ Audition នៅថ្ងៃអាទិត្យនេះឈានដល់សប្តាហ៍ទី3ហើយអាក្លែអត់ញ៉ាំស្រោដោះគឺអត់ទំពេកែចាតើនៅក្នុងសប្តាហ៍ទី3នេះក្នុងកម្មវិធីប្រឡងចម្រៀងកុមារផ្លេកគេក្នុងយុគសម័យថ្មីដ៏ល្បីកលពេញពិភពលោកCambodian Idol Junior វគ្គចាយ Audition នឹងមានអ្វីកើតឡើងអស្ចារ្យជាបន្តទៀតបងប្អូនកុមារកម្ពុជាដ៏ក្លាហានមកពីគ្រប់ទិសទីនៅក្នុងប្រទេសកម្ពុជានឹងបន្តបង្ហាញសមត្ថភាពច្រៀងដ៏អស្ចារ្យដ៏ពិរោះនៅមុខគណៈកម្មការដែលជាកំពូលតារាចម្រៀងទាំង3រូបនៅថ្ងៃអាទិត្យនេះចង់ដឹងទេថាតើពួកគេក្លាហានដល់កម្រិតណាដឹងទេបងក៏ក្តៅចង់ដឹងទេថាតើពួកគេគូគណៈកម្មការដល់កម្រិតណាឡូមីឡូមីឡូម៉ែមីឡូទេអាឡូចង់ដឹងទេថាតើពួកគេអាចយកចេះ3ពីគណៈកម្មការទាំង3រូបបានឬអត់រួមចាំទស្សនាផ្ទាល់ភ្នែកស្ដាប់ផ្ទាល់ត្រចៀកនិងមានផ្សាយចូលទស្សនានៅលើកញ្ចក់ទូរទស្សន៍ Hang Mi HD TV រៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង6ល្ងាចរហូតដល់ម៉ោង8យប់កម្មវិធី Cambodian Idol Junior វគ្គចាយ Audition សប្ដាហ៍ទី3ឧបត្ថម្ភផ្លេចមុខដោយVivo V17 Pro ថតឥតដែនកំណត់កាមេរ៉ា6គ្រាប់ថតរូបល្អឥតខ្ចោះ